របៀបទី5ឬក៏បច្ចេកទេសទី5ក្នុងការព្យាបាលជំងឺគ្រុនពោះវៀននេះគឺចាស់បុរាណខ្មែរយើងដូនតាខ្មែរយើងប្រើរុក្ខជាតិជាសុទ្ធតាមក្បួនវេជ្ជសាស្ត្របុរាណគឺយើងប្រើដើមកដាតហោរាបូកជាមួយនឹងដើមចេកជ្វាយើងយកលេអាស្មៅគ្រាមកយកមកបុកហូបគឺបកកាយស័ក្តិសិទ្ធិណាស់យកមកបុកលាយចូលគ្នាថែមទឹកអង្ករទេក៏បានដែរ